ហ្នឹងទុំហីតើគាត់ទុំហីទឹកដោះគោលឿងចូលស្តុកហីតើតើនឹងពុកម៉ែបងប្អូនដែលជិះកាត់ផ្លូវ205នៅខាងក្រោយវិទ្យាល័យទួលស្វាយព្រៃនៅអូឡាំពិកនៅក្នុងសង្កាត់ទួលស្វាយព្រៃទី3នេះមានទឹកដោះគោពីចការមកស្រស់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 នេះបងរៀបចំហើយលក់ធូរថ្លៃធូរថ្លៃជូនហើយវាមានតូចមានធំតែធំហ្នឹងលេខ1តម្លៃផ្សេងទៅហើយតូចតូចហ្នឹងតម្លៃផ្សេងទៅអាចហ្នឹងហើយចង់ពិសាអត់តាន់បានទៅស្គាល់ចការអីអ្នកពេញអាចជិះកាត់ហាងចម្ងាក់ចំការតាចំណាប់អាចនឹងឲ្យជាវយកទៅពិសាសាក់មើលពិសាសាក់មើលបាននេះទស្សនភាពផ្លែទឹកដោះគោ។